ថ្ងៃនេះទៅលេងលោកប៉ាធ្វើស៊ុបញ៉ាំម្ដងមើលធំស៊ុបអីមួយឆ្នាំងធំនេះជួបជុំគ្នាចឹងឲ្យធ្វើឡើងមួយឆ្នាំធំមកបងប្អូនណាចង់ញ៉ាំស៊ុបមកនេះស្រស់ស្រស់ឆ្អឹងជំនីគោហើយឆ្អឹងជំនីជ្រូកស្រស់រួចហើយយើងយកទៅលាងវាសម្អាតហើយចាំយើងយកទៅដាក់ក្នុងទឹកស៊ុបឆ្ងាញ់ណាស់បងប្អូនអើយមកមានអីទេមកចកាជុំគ្នាម្ដងមានតែធ្វើស៊ុបព្រោះសមាជិកច្រើនសមាជិកច្រើនតទៅធ្វើស៊ុបបានហូបជុំគ្នាបានគ្រប់ធ្វើឲ្យមួយឆ្នាំងធំហ្មងចាប់ផ្ដើមចិត្តឆ្អិនហើយងាស់ឲ្យវារៀងផុយបន្តិចដោយសារតែលោកប៉ាខ្ញុំគាត់អត់ថ្មិញអញ្ចឹងហើយតងាស់ឲ្យវាលលួយឲ្យវាយូរម៉ោងបន្តិចបានអាចដាក់ចុះបានពីព្រោះលោកប៉ាខ្ញុំគាត់អត់ថ្មិញចាស់ចាស់អស់ហើយមើលណែចាស់ហើយនេះជាទាហានជើងចាស់នេះទាហានជើងចាស់សមរភូមិស៊ីផុយមេទាហានដ៏ខ្លាំងបំផុតហ្នឹងណានេះទិញមីមកដែរមើលននងណាដើរទៅក្រោយមើលននងននងផ្លែដល់ហើយមានជុំវិញផ្ទះមានអីទេមានតាដំណាំលោកប៉ាគាត់ចូលនិវត្តន៍ទៅដំណាំពេញដីទាំងអស់ដាំហើយកាប់ដាំហើយកាប់ឥឡូវដាំទៀតណាអាណាគាត់មិនពេញចិត្តមើលអ្នកស្វាយគាត់កាប់ចោលគាត់ដាក់ដាំថ្មីនេះមកចក្រីគាត់ដាំមកជុំនេះเราមិនចេះតិចមកមានអ្នកណាទិញចក្រីឯងចក្រីច្រើនណាសិតតែចក្រីដើមស្វាយគាត់កាប់ចោលអស់ហើយគាត់ដាក់ដាំថ្មីដាំអ្វីដែលកូនគាត់ចូលចិត្តសមរភូមិក៏យកជ័យជំនះសាហាវឯក្នុងផ្ទះក៏យកជ័យជំនះសាហាវដែរដាំឲ្យគ្មានសល់ដីទេនេះផ្លែទីបនៅសល់ទុំមួយបានផ្លែទីប2 3ដែរបាយបាយ។